ើខ្ញុំមុនណាស្នាសុខុមស្មោះភក្តីមិនតាលៀងចិត្តពីស្រីកម្មចងរៃក៏តាមបដន្តីអូនរៀនសុខសុខនេះតបងម៉ែបងខំឲ្យមុំរៀបការចៅអ្នកស្រីវត្តសំរោងដល់វត្តសំរោងហើយវត្តសំរោងក្នុងឲ្យធ្វើម្ដេចស្អីដូចស្លាប់ទាំងរស់ក្នុងក្រោមចង់មហួរថតមិនកើត